ពី3ឆ្នាំនេះសុខភាពម៉ាក់មិនសូវល្អទេយកគាត់មកនៅជាមួយពួកខ្ញុំមានតែប្រពន្ធខ្ញុំទេហត់នឿយខ្លាំងណាស់រវល់តែម្នាក់ឯងរត់ចេញរត់ចូលអស់ពេលជាយូរទៅដោយសារតែជីវិតស្ទងទៅនឹងបញ្ហានេះក៏តែងតែមិនតែដាក់ក្នុងដងខានបាក់តិចបានអត់ថ្ងៃក្រោយកៅទៅក៏អូនជាអ្នកបោកនេះគឺជាកៅដែលអូនស្រឡាញ់បំផុតឥឡូវត្រូវគាត់បានយកទៅដាក់បោកក្នុងម៉ាស៊ីនកៅខូចអស់ហើយនៅមានឆ្នាំងបាយទៀតមិនដឹងថាដាំខូចអស់ប្រហែលទេម៉ាក់គ្រាន់តែចង់ជួយការងារផ្ទះអូនខ្លះទេមកឯងដឹងថាជួយសម្រាប់ការងារដែរចុះមួយថ្ងៃមកឯងធ្វើអីរាល់ថ្ងៃគឺអូនត្រូវធ្វើការហើយនៅបំរើម៉ាក់បងឯងទៀតឥឡូវអូនដឹងអីអូនគ្រាន់តែជាអ្នកបំរើគ្រួសារបងទេបានបងខុសចាំបងទៅនិយាយជាមួយម៉ាក់វិញបើមិនកើតទេចាំទៅទិញឲ្យធំមួយទៀតទៅទិញមានពេលណាទៅទិញឥឡូវដល់ពេលអូនត្រូវទៅផ្សារទិញអីវ៉ាន់ហ្នឹងឈប់និយាយឯងអូនត្រូវធ្វើម្ហូបសិនឯងទៅថ្ងៃនេះទៅបើឯងនិយាយហ្នឹងថ្ងៃនេះអាទិត្យអូនឯងទៅផ្សារទៅទិញឲ្យម៉ាក់កាផ្លេគេទៅបងឯងច្បាស់អត់ហើយណាគេទៅធ្វើម្ហូបបងធ្វើអូនឯងឆាប់ទៅអញ្ចឹងក៏បានរបស់ដែលម៉ាក់ចូលចិត្តញ៉ាំមកបានទិញរួចទេក៏អត់ចេះញ៉ាំហិលទេណាកុំភ្លេចទេអូនក៏មានរបស់ដែលត្រូវទិញដែរអូនឯងទៅសុបាយចុះអូយហត់ចង់ស្លាប់អីមកវិញហើយថ្ងៃនេះមានរង្វាន់មិនតិចទេនោះប្រកាសទេណាម៉ាក់អូម៉ាក់ដើរហាត់ប្រាណនៅក្រុមមិនទាន់មកវិញទេប្រេសម្លាអូនប្រាប់បងណានេះអូនខានដើរផ្សារយូរឯងឥឡូវនេះរបស់ធ្វើអីក៏លឿនដែរនេះអូនទិញប្រដាប់កោពុកមកឲ្យបងនេះល្អណាបងឯងសាកមើលអូខេបានម៉ាក់ក៏សម្រាប់មិនសូវស្រួលអូនបានទិញផ្នែកសុខភាពឲ្យគាត់ហើយអូនក៏បានទិញកៅអៅខ្លះឲ្យគាត់ផងដែរហើយនៅទិញឆ្នាំងបាយថ្មីទៀតអូនក៏បានទិញប៊ីជើឲ្យបងមកគូដែរនៅមានអស់ហើយអេអូនទិញកៅអៅធំថ្មីហ៎អូនឲ្យទិញទេអូនគិតថាឲ្យធំមួយនោះក៏ពិសេសណាស់ដែរបានដើរផ្សារដើរដល់សប្បាយចិត្តនោះគឺគ្រប់គ្រាន់ហើយ